ួស្តីបងប្អូនទាំងអស់គ្នាកាលនេះខ្ញុំមានវីដេអូខ្លីបន្តិចបាទចង់បង្ហាញអំពីធុងសាប់ឡានខ្នាត3តឹកអានេះយើងសម្រាប់វាយមេដៃ2ជាន់និង3ជាន់ណាបាទសម្រាប់ខ្នាតមេដៃ17ឡើងទៅ17 18មេដៃ22 2ជាន់3ជាន់យើងអាចវាយបានណាព្រោះកម្លាំងអាចទប់បានណាធុងនេះហើយបើសិនជាយើងវាយ3តឹកមេដៃតូចយើងវាយអត់បានលឺល្អទេវាអាចតែលឺខ្លួងខ្លួងណាដោយសារធុងយើងធ្វើធំឬក្រាស់បាទអានេះខ្ញុំរៀបចំវាយស្រោមហើយហើយស្អែកខ្ញុំផ្ញើជូនភ្ញៀវដែលកំងនៅភ្នំពេញណាបាទហើយខ្ញុំដាក់ដោយកាច់ពីក្រោយមកស្អាតណាបាទដាក់មកលយអញ្ចឹងខ្នាតវាតូចល្មមសម្រាប់យើងយកដាក់ឡានក៏បានដាក់ផ្ទះក៏បាន Highlander លុយស៊ីយើងដាក់បានមកស្រួលណាប៉ុន្តែយើងដាក់ពួកបលែនឆ្លាមអីរឿងជាអៀបបន្តិចអាសាខ្ញុំធ្វើតម្រូវឡានហើយនឹងដាក់នៅផ្ទះអញ្ចឹងរឿងធំទលាយណាជាងមិនសិនបងប្អូនត្រូវការធុងសាប់ឡាន2តឹកកន្លះ3តឹកឬក៏4តឹកអាចកំងតាមរយៈខ្ញុំបានហើយយើងក៏មានលក់គ្រឿងតទៅនឹងឡានដែរ Eguy Solo Ampli សាប់ឡានណាបាទអញ្ចឹងអរគុណច្រើនបងប្អូនណា